សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍កម្មវិធីសិក្សាតាមប្រព័ន្ធអនឡាញរបស់សាលារៀនអន្តរជាតិអាមេរិកកាំងព្រិចបន្តពីវគ្គមុនគីមីវិទ្យាថ្នាក់ទី10ជំពូកទី4គីមីសរីរាង្គមេរៀនទី3អ៊ីដ្រូកាបួរមិនទាន់ឆ្អែតចូលចំណុចថ្មីគឺ 1.4 លក្ខណៈរួម3តួដំបូងអេទីឡែនប្រូប៉ែនប៊ុយតែនជាឧស្ម័នគ្មានពណ៌ប៉ង់តែនក្បោន5ឡើងទៅគឺជាអង្គធាតុរាវអាសែនមិនរលាយក្នុងទឹកតែរលាយក្នុងអង្គធាតុរំលាយសរីរាង្គតារាងជ្រៅរំពុះអាសែនមួយចំនួនដូចជាអេតែន CH2 សម្ព័ន្ធ2ជាន់ CH2 ពុះនៅដក104អង្សាសេប្រូប៉ែនពុះនៅដក47អង្សាសេប៉ង់1អែនកាបូន5សម្ព័ន្ធ2ជាន់នៅលេខ1ពុះនៅ30អង្សាសេចឹងយើងឃើញថាកាបូនកាន់តែកើនជ្រៅរំពុះគឺកាន់តែកើនចូលលក្ខណៈគីមីកប្រតិកម្មចំហេះសពរបស់អាសែនឲ្យផលជាឧស្ម័នកាបូនិកនិងទឹកតែយើងមានអាសែនបូកមួយឧស្ម័នអុកស៊ីសែនបង្កើតបានឧស្ម័នកាបូនិកបូកជាមួយនឹងទឹកអាសែនមានរូបមន្តទូទៅ CN-H2N អុកស៊ីសែន O2 ឧស្ម័នកាបូនិក CO2 បូកជាមួយនឹងទឹក H2O ចឹងយើងមើលកាបូនមាន N អញ្ចឹងកាបូននេះមានតែ1អញ្ចឹងគុណដាក់មេគុណមិនស្មើគឺដាក់មេគុណ N ហានេះមាន 2N ហានេះមានតែ2ទេអញ្ចឹងខ្វះ N អញ្ចឹងដាក់មេគុណ N O មាន1គុណនឹង N N O មាន2 2គុណនឹង N 2N 2N បូក N ឡើង 3N អញ្ចឹងអង្គទី2មានប្រមាណចែកនឹង2មកយើងបាន 3N នៅលើ2ពីព្រោះ2និង2សម្រួលចោលយើងបាន 3N ស្មើគ្នាឧទាហរណ៍យើងមាន C2H4 បូកមួយអូដឺបាន CO2 និងទឹកអញ្ចឹងកាបូននេះមាន2កាបូននេះមានតែ1អញ្ចឹងកាបូន2នេះមានតែ1ដាក់មេគុណ2អ៊ីត្រូសែនមាន4អ៊ីត្រូសែននេះមានតែ2ដាក់អ៊ីត្រូសែន2អូនេះមាន2អូនេះ2 2ដង4 4បូក2 6 6ចែកនឹង2បានប៉ុន្មានបាន3អញ្ចឹង3គុណ2 6ស្មើគ្នាហ៎ស្មើអញ្ចឹងតូលទី2គឺ C5H10 បូកអូដឺបាន CO2 បូកទឹកC មាន5 C នេះមានតែ1អញ្ចឹងដាក់មេគុណ5ហានេះមាន10ហានេះមាន2គុណមេគុណបាន10គុណមេគុណ5អញ្ចឹង O មាន5 O នេះ5 2ដង10 10បូក5 15អញ្ចឹងយក15ចែកជា2ចានេះចំហេះអញ្ចឹងនៅកបោនផ្សេងជាកូនអាចឧទាហរណ៍ខ្លួនឯងអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ចំហេះសពបាន CO2 នឹងទឹកការកណនាអ្នកគ្រូចូលលំហាត់1តើតើតំណែងចំហេះសពអ៊ីដ្រូកាបួរ CH2 4.2 ក្រាមឲ្យផលជាឧស្ម័នកាបូនិក 13.2 ក្រាមនិងទឹក 5.4 ក្រាមកកណនាម៉ាស់កាបូនដែលមាននៅក្នុងឧស្ម័នកាបូនិកខកណនាម៉ាស់អ៊ីដ្រូសែនដែលមាននៅក្នុងទឹកក៏កំណត់រូបមន្តស្ទើលាតនៃអ៊ីដ្រូកាបួរខាងលើបើគេដឹងថាដង់ស៊ីតេ CH2 ធៀបនឹងអ៊ីដ្រូសែនស្មើ21 C12H1O16អ៊ីដ្រូកាបួរផ្សំឡើងពី C ហើយនិង H អញ្ចឹង CH មានថាយកដឹងថាកាបូនមានប្រមាណនេះគឺតាំងដោយចំនួន H H យើងតាំងដោយ E ជាទូទៅតែម្ដងអញ្ចឹងគោលដៅយើងត្រូវរក H ថាតើស្មើប្រមាណ Y ស្មើប្រមាណពេលរក X ឃើញ Y ឃើញថាតើចូលអាកានឬក៏ចូលអាល់សែនដែលមានរូបមន្តទូទៅ CN-H2N អាកាន CN-H2N បូក2អញ្ចឹងគោលដៅយើងដំបូងកកណនាម៉ាស់កាបូនដែលមានក្នុងឧស្ម័នកាបូនិកអញ្ចឹងគុណត្រូវដឹងថាឧស្ម័នកាបូនិកគេប្រាប់ពីគេម៉ាស់ 13.2 ក្រាមអញ្ចឹងចូលចម្លើយកកណនាម៉ាស់កាបូនដែលមាននៅក្នុងឧស្ម័នកាបូនិកដឹងថាបំរាប់ម៉ាស់ CO2 ស្មើ 13.2 ក្រាមអញ្ចឹងត្រូវដឹងថានៅក្នុង CO2 មាន C ចំនួនប៉ុន្មានតែ1ទេ CO2 អាចបុកម៉ាស់ម៉ូលវាមក C12 O 16គុណនឹង2 32 32បូក12បាន44អញ្ចឹងបាន44ក្រាមក្នុង1ម៉ូលមាន C ម៉ាស់អាតូមមាន12ក្រាមក្នុង1ម៉ូល CO2 គេប្រាប់ម៉ាស់មកគឺ 13.2 ក្រាម C សួររកគឺតាំងដោយ MC អញ្ចឹងគុណទាញ MC មកគុណខ្វែង 13.2 គុណនឹង12ចែកនឹង44អញ្ចឹងយើងបាន MC ស្មើ 3.6 ក្រាមចូលខកណនាម៉ាស់អ៊ីដ្រូសែនដែលមាននៅក្នុងទឹកបំរាប់ម៉ាស់ទឹកស្មើ 5.4 ក្រាមដឹងថានៅក្នុងទឹក H2O មាន H2 អាតូមអញ្ចឹងទឹក H2 1គុណ2 2 O16 2បូក16បាន18ក្រាមក្នុង1ម៉ូល H 2គុណនឹង1បាន2ក្រាមក្នុង1ម៉ូលទឹកគេប្រាប់មកគឺ 5.4 ក្រាមអញ្ចឹងម៉ាស់អ៊ីដ្រូសែនសួររក MH អញ្ចឹង MH គុណខ្វែងដូចគ្នា MH នៅនេះអញ្ចឹងយក 5.4 គុណនឹង2ចែកនឹង18អញ្ចឹងយើងទាញបាន 0.6 ក្រាមកសរសេររូបមន្តស្ទើលាតរបស់ CH H Y
បំរាប់ម៉ាស់ CH2Y ម៉ាស់តាំងដែលអំតូចគឺ 4.2 ក្រាមដង់ស៊ីតេ CH2Y ធៀបនឹងអ៊ីដ្រូសែនស្មើ 21 ចឹងនៅក្នុងគីមីសរីរាង្គគឺដង់ស៊ីតេស្មើធាតុណាមួយធៀបនឹងអ៊ីដ្រូសែនឬក៏អុកស៊ីសែនឬក៏អាសូតឬក៏ធៀបជាមួយខ្យល់គោលដៅលំហាត់ឲ្យយើងរក M ធំរបស់ស្មើធាតុនោះចឹងគោលដៅយើងត្រូវរក M ធំរបស់ស្មើធាតុនោះមានថា M ធំរបស់ CH2Y ធៀបនៅលើ M ធំរបស់អ៊ីដ្រូសែនស្មើនឹង 21 ចឹងយើងទាញបាន M ធំ CH2Y នៅលើ M ធំអ៊ីដ្រូសែនស្មើ 21 M ធំ CH2Y ស្មើ M អ៊ីដ្រូសែនគុណ 21 M ធំអ៊ីដ្រូសែនគឺ1គុណ2បាន2 2គុណ20បាន42ក្រាមក្នុង1ម៉ូលចឹងទាញ M ធំរបស់វាបាន M តូចមានយើងចាំរូបមន្តមួយទៀតគឺ M ធំ CH2Y នៅលើ M តូច CH2Y ស្មើ M ធំ CH នៅលើ M តូច C ស្មើ M ធំ HY នៅលើ M តូច H ចឹង M ធំ CH2Y យើងមានហើយ42ក្រាមក្នុង1ម៉ូល M ធំ CH M តូច CH2Y ស្មើ 4.2 ក្រាម M ធំ CH C 12គុណនឹង X ជាប់បញ្ញត្តិ X គឺ 12X M តូច C យើងរកឃើញ 3.6 ក្រាម M ធំ HY M ធំ 1គុណ Y ជាប់បញ្ញត្តិ Y M តូច H មិញយើងរកពីលើមិញគឺ 0.6 ក្រាមអញ្ចឹងយើងបានប្រភាគគឺ42លើ 4.2 ស្មើ 12x នៅលើ 3.6 ស្មើ y នៅលើ 0.6 អញ្ចឹងគោលដៅដំបូងត្រូវរក x យក x ប្រភាគមួយទៀតមួយភាគលេខដែលយើងស្គាល់គឺយើងយកតែ42លើ 4.2 ស្មើ 12x នៅលើ 3.6 យកមកខណ្ឌតមកយើងទៀតរក x នៅនេះ x នៅនេះយើងយកគុណខ្វែងមក42គុណនឹង 3.6 នៅលើ 4.2 គុណនឹង 12 អញ្ចឹងគុណចែកមកយើងឃើញ x ស្មើ 3 តមករក y រក y យកភាគលេខនេះមកធៀបជាមួយនឹង y x ទុកសិនអញ្ចឹងនៅក្នុងហ្នឹងយក42លើ 4.2 ស្មើ y លើ 0.6 អញ្ចឹងទាញ y មកបាន4 42នេះ42គុណនឹង 0.6 នៅលើ 4.2 អញ្ចឹងរកបានស្មើ 6 រូបមន្តអ៊ីដ្រូកាបួលគឺ CH2Y គឺជំនួសចូលមកគឺ C3H6 ទម្រង់ C3H6 ថាតើចូលអាកានឬអាសែនអញ្ចឹងអានេះ3អានេះ6អញ្ចឹង6ស្មើ2ដងអញ្ចឹង3គុណ6អញ្ចឹងរូបមន្តវាចូល CN-H2N បើ CN-H2N ចូលពួកអាសែនបើអាសែនកូនត្រូវចាំថាវាជាម៉ាហ្វធាតុអ៊ីដ្រូកាបួលមិនទាន់ឆ្អែតដែលមានសម្ព័ន្ធ2ជាន់ចំនួន1អញ្ចឹងយើងបានដូចនេះរូបមន្ត stellate របស់ C3H6 ត្រូវមានសម្ព័ន្ធ2ជាន់1ក្រៅពីនឹងគឺ1ជាន់អញ្ចឹងយើងសេបាន stellate គឺ CH2 សម្ព័ន្ធ2ជាន់ CH សម្ព័ន្ធ1ជាន់ CH3 អញ្ចឹងកូនឃើញ C មាន3គ្រប់ទេH មាន6គ្រប់បានចាគ្រប់ហើយនេះគឺការកំណត់រូបមន្ត stellate តកតងទៅនឹងការគណនាម៉ាស់កាបូនម៉ាស់អ៊ីដ្រូសែនតាមតំណែងគឺ M ធំ CH2Y នៅលើ M តូច CH2Y ស្មើ M ធំ CH នៅលើ M តូច C ស្មើទៅនឹង M ធំ HY នៅលើ M តូច H ចាសង្ឃឹមថាបងប្អូនអាចអនុវត្តចេះទាំងអស់គ្នាថ្ងៃនេះយើងសម្រាប់ប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការទស្សនាសូមជូនពរសុខភាពល្អទាំងអស់គ្នាជួបគ្នាវគ្គក្រោយ